ជាសូលោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សទាំងអស់គ្នានេះខ្ញុំឈ្មោះឆៃសុធាវិជាថាទី10នៃចំណាយនៅក្នុងនេះវាអឺថ្ងៃនេះខ្ញុំលើកយកមេរៀនជីវវិទ្យាដែលបានរៀននៅលោកគ្រូសញ្ញានៃមេរៀនទី4ផ្សិតមួយរូបគំផ្សិតបង្កឡើងពីកោសិការុំព័ទ្ធដោយភ្នោះក្រងកោសិកាភាគច្រើនកោសិការបស់ផ្សិតភាគច្រើនមានរូបគំជាអ៊ីបលើកឡើងតែផ្សិតដែលងាយបំផុតដូចជាដំបែអេមានរៀងមានរៀងជាបំពង់ឆ្មាឆ្មាបែកមែកប្រតិក្រឡាគ្នាបង្កើតបានជាសារពាង្គកាយពហុកោសិកា២តួនាទីរបស់សត្វក្នុងធម្មជាតិសត្វមួយចំនួនធំសត្វមួយចំនួនធំធ្វើជាអាហាររបស់មនុស្សនិងរុក្ខជាតិសត្វបំបែកនិងវត្តរូបធាតុលើផែនដីសត្វមួយចំនួនបង្កជំងឺសត្វមួយចំនួនទៀតប្រឆាំងនឹងជំងឺសត្វប្អួរដំបែនិងសត្វធោជាប្រភពនៃអាហារ3វដ្តជីវិតរបស់សត្វ 3.1 ការបន្តពូជដោយអត់ភេទសត្វបន្តជួយសត្វបន្តជួយដោយស្បងនៅពេលមានអាហារប្រាប់នៅពេលមានអាហារគ្រប់គ្រាន់សត្វផលិតតាមការបន្តពូជដោយអត់ភេទកោសិកាទាំងឡាយដែលផ្អែកខាងចុងអ៊ីបធ្វើចំណែកដើម្បីបង្កើតស្បងស្បងលូតលាស់ជាសត្វថ្មីដែលដូចគ្នាបេះបិទទៅនឹងសត្វមេ 3.2 ការបន្តពូជដោយភេទសត្វក៏អាចបន្តពូជដោយភេទតាមលក្ខខណ្ឌសមស្របការបន្តពូជដោយភេទអ៊ីបលូតលាស់ជាមួយគ្នាបន្តមកឲ្យមានបន្តសម្ភារៈដំណពូជហើយកើតពីការភ្ជាប់អ៊ីបនិងការផលិតស្បងលូតលាស់ជាមួយផ្សិតដែលមានសម្ភារៈសេនេទិកដំណពូជខុសពីមេបា4លីកានកើតពីផ្សិតឬសារាយឬបាក់តេរីស្វ័យជីវតានៅក្នុងទំនាក់ទំនងសហប្រាណ1